សភីស្លូវ៉ានីកាលពីថ្ងៃអង្គារទី4ខែមិថុនាបានសម្រេចអនុម័តក្រិតទទួលស្គាល់រដ្ឋប៉ាឡេស្ទីនបន្ទាប់ពីការទទួលស្គាល់ដោយប្រទេសអឺរ៉ុបចំនួន3ផ្សេងទៀតដូចជាអេស្ប៉ាញអ៊ីឡង់និងន័រវេសកាលពីសប្តាហ៍មុន We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកការអនុម័តនេះធ្វើឡើងក្រោយពីមានការបោះឆ្នោតដោយសមាជិកសភាចំនួន90រូបហើយក្នុងនោះក្រិតទទួលស្គាល់រដ្ឋប៉ាឡេស្ទីនទទួលបានសម្លេងគាំទ្រចំនួន52សម្លេងគណៈបកប្រឆាំងនៅស្លូវ៉ានីបានធ្វើពហិការមិនចូលរួមបោះឆ្នោតនៅក្នុងសម័យប្រជុំអស់រយៈពេល6ម៉ោងយ៉ាងច្របូកច្របល់នេះទេលោករ៉ូបឺតហ្គូឡប់នាយករដ្ឋមន្ត្រីស្លូវ៉ានីបានសរសេរនៅលើគណនីផ្លូវការរបស់រដ្ឋាភិបាលតាមរយៈបណ្ដាញសង្គម X ថាការទទួលស្គាល់ប៉ាឡេស្ទីនជារដ្ឋអធិបតេយ្យតៃនិងអៃក្រិចបានផ្ដល់ក្តីសង្ឃឹមចំពោះប្រជាជនប៉ាឡេស្ទីនដែលនៅតំបន់ West Bank និងតំបន់ Gaza ស្លូវ៉ានីបានក្លាយជាប្រទេសចុងក្រោយគេបន្ទាប់ពីការទទួលស្គាល់រដ្ឋប៉ាឡេស្ទីនរួចមកហើយដោយបណ្ដាលប្រទេសសមាជិកចំនួន145នៅក្នុងអង្គការសហប្រជាជាតិការចែងនៅក្នុងក្រឹត្យថ្មីបានបញ្ជាក់ថារដ្ឋាភិបាលស្លូវ៉ានីនឹងទទួលស្គាល់អធិបតេយ្យរបស់ប៉ាឡេស្ទីនស្របតាមសេចក្តីសម្រេចអង្គការសហប្រជាជាតិឆ្នាំ1967ឬក៏ធ្វើតាមកិច្ចព្រមព្រៀងសន្តិភាពណាមួយដែលនឹងធ្វើឡើងដោយភាគីជម្លោះទាំងសងខាងនាថ្ងៃខាងមុខសូមបញ្ជាក់ថាការវាយប្រហារនៅថ្ងៃទី7ខែតុលាឆ្នាំ2023ដោយក្រុមហាម៉ាស់នៅភូមិខណ្ឌត្បូងប្រទេសអ៊ីស្រាអែលបានបណ្ដាលឲ្យមានមនុស្សស្លាប់ជាង 1,170 នាក់ក្នុងនោះភាគច្រើនគឺជាជនស៊ីវិលហើយក៏មានការចាប់ចំណាប់ខ្មាំងចំនួន252នាក់ផងដែរនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន AFP ជាការសងសឹកក្រុមយោធាអ៊ីស្រាអែលបានវាយបកនិងសម្លាប់មនុស្សយ៉ាងហោចណាស់ 35,984 នាក់នៅតំបន់ Gaza ហើយភាគច្រើនគឺជាជនស៊ីវិល